ជាសូមក្រុមនឹងជម្រាបសួរប្រិយមិត្តទូទាំងសិកជនជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីកិច្ចសម្ភាររវាងអតីតជនដែលគាត់មានសំណាងឈ្នះពីអ្នកនាំសំណាងចង់នឹងថាគាត់គឺជាអតីតជនរូបណាហើយគាត់អញ្ជើញមកពីខាងណានោះឥឡូវនេះយើងធ្វើកិច្ចសម្ភារផ្ទាល់ជាមួយគាត់តែម្ដងចាសូមជម្រាបសួរបងចាបងមានសូមជួយណែនាំឈ្មោះឲ្យបងអញ្ជើញមកពីខាងណាដែរខ្ញុំបាទឈ្មោះម៉ែនសុធិរាខ្ញុំមកពីទីក្រុងភ្នំពេញអរអ្នកទីក្រុងភ្នំពេញទេចាបងអាចជម្រាបបានទេថានៅក្នុងរយៈពេលថ្ងៃនេះតើបងមានសំណាងឈ្នះទឹកប្រាក់ចំនួនប៉ុន្មានពីអ្នកនាំសំណាងខ្ញុំមានសំណាងឈ្នះទឹកប្រាក់ចំនួន1000ដុល្លារចាស្មើនឹងទឹកប្រាក់4លានរៀលចាបងជាធម្មតារាល់ថ្ងៃហ្នឹងបងផ្សងសំណាងចំនួនប្រមាណខ្សែដែរហើយនៅពេលដែលបងឈ្នះហ្នឹងបងធ្វើការផ្សងសំណាងអស់ចំនួនប្រមាណខ្សែដែរខ្ញុំធ្វើការផ្សងសំណាងអស់10ខ្សែចាចំនួន10ខ្សែជាសំណាងជារៀងរាល់ថ្ងៃឬក៏បងគឺជាអតិថិជនចាស់ឬមួយក៏ជាអតិថិជនថ្មីដែរបងអតិថិជនចាស់ចាគឺជាអតិថិជនចាស់ចាតើបងយល់ឃើញយ៉ាងណាដែរបានជាបងជ្រើសរើសឆ្នោតនេះនាំសំណាងមកផ្សងសំណាងនិយាយទៅខ្ញុំយល់ថាឆ្នោតនេះនាំសំណាងនេះគឺផ្ដល់រង្វាន់ពិតៗជូនអតិថិជនដោយអត់មានខ្លាចបន្លំចាតើបងមានដែរគិតសង្ឃឹមថានៅក្នុងរយៈពេលថ្ងៃណាមួយបងអាចខ្លាចទៅជាម្ចាស់ជ័យផតពីនាំសំណាងដែរទេសង្ឃឹមតែលហូនចាអរគុណច្រើនជូនពរបងប្រុសមានសំណាងឈ្នះរង្វាន់ check phone ពីអ្នកនាំសំណាងចាតែជាចុងក្រោយតើបងមានពាក្យបិយអ្វីផ្ដែផ្ដាំទៅដល់ពុកម៉ែបងប្អូនយើងដែលតែងតែនិយមគាំទ្រជាមួយនឹងកម្មវិធីការចាប់ឆ្នោតអ្នកនាំសំណាងបាទខ្ញុំជាចុងក្រោយខ្ញុំចង់ផ្ដាំទៅបងប្អូនពុកម៉ែមានមីងទាំងអស់ថាឆ្នោតនេះផ្សងសំណាងនេះគឺពិតជាផ្ដល់រង្វាន់ដល់អតិថិជនពិតប្រាកដមែនអត់មានបោកប្រាស់អីទេចាអរគុណច្រើនចាជូនពរបងប្រុសនៅក្នុងរយៈពេលថ្ងៃនេះមានឱកាសឆ្នះរង្វាន់ check phone ពីអ្នកនាំសំណាងចាក៏ដូចជាជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់ឲ្យមានឱកាសឆ្នះរង្វាន់ check phone ពីអ្នកនាំសំណាងចាឥឡូវនេះគឺសំភាររវាងអតីតជនឯកគាត់បានឆ្នះក៏បានឈានចូលមកដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគ្រប់លា